បាទសូមអរគុណដល់បងប្អូនសារព័ត៌មានដែលបានលើកសំណួរនេះទី1យោងតាមអនុស្សរណៈនៃការយោគយល់គ្នានេះយើងខ្ញុំនឹងមានក្រុមការងារបច្ចេកទេសចម្រុះមួយដែលក្រុមការងារនេះនឹងសិក្សាវាតម្លៃទៅលើទីតាំងដែលយើងយល់ឃើញថាវាចាំបាច់បាទក្នុងការដំឡើងអំពូលភ្លើងដែលប្រើថាមពលព្រះអាទិត្យហើយការដំឡើងអំពូលភ្លើងនេះគឺមានផលប្រយោជន៍សំខាន់ណាស់សម្រាប់បងប្អូនជាពលរដ្ឋក៏ដូចជាអ្នកប្រើប្រាស់ទៅលើដងផ្លូវរបស់យើងយើងអាចនិយាយបានថាទី1ផ្លូវដែលមានចរាចរណ៍មមាញឹកដូចអ្វីដែលយើងបានគិតនេះគឺផ្លូវលេខ5លេខ6ហើយនឹងកំណត់ផ្លូវមួយចំនួនទៀតផ្លូវដែលមានគ្រោះថ្នាក់ចរាចរណ៍ច្រើនបាទផ្លូវទីប្រជុំជនផ្លូវជនបទមន្ទីរពេទ្យសាលារៀនឬមួយក៏ទៅតាមផ្សារគឺក៏សំខាន់ក្នុងការដំឡើងអំពូលភ្លើងប្រើថាមពលព្រះអាទិត្យនេះហើយជាពិសេសទៀតគឺកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍បើយោងតាមការសិក្សារបស់វិទ្យាឋានអន្តរជាតិពាក់ព័ន្ធទៅនឹងផ្លូវថ្នល់របស់យើង បានបង្ហាញថាពន្លឺអំពូលភ្លើងដែលមានភ្លើងគ្រប់គ្រាន់ទៅតាមដងផ្លូវជាតិឬមួយក៏ផ្លូវសំខាន់សំខាន់មួយចំនួនអាចកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ចន្លោះពី20ទៅ30%បាទដូច្នេះការដំឡើងអំពូលភ្លើងនេះនឹងជួយយើងថាពីមុនយើងធ្វើផ្លូវគឺយើងមានសង្ឃឹមបាទប៉ុន្តែឥឡូវនេះបន្ទាប់មកយើងធ្វើផ្លូវហើយមានសង្ឃឹមគឺមានសុវត្ថិភាព បន្ថែមពីនេះទៀតមានសង្ឃឹមមានសុវត្ថិភាពហើយគឺត្រូវមានសោភ័ណភាពបន្ថែមទៀតនេះគឺជាអ្វីដែលយើងខ្ញុំទាំងអស់គ្នាកំពុងតែសហការគ្នាបាទធ្វើយ៉ាងណាឲ្យផ្លូវជាតិរបស់យើងទៅតាមបណ្ដារាជធានីខេត្តឲ្យមានបាទភាពល្អប្រសើរបន្ថែមទៀតបាទ។